ពេលព្រឹកបងប្អូនអរគ្នាហ្នឹងហើយសួស្តីពុកមិញកូតណៃឥឡូវព្រឹកឡើងអត់បានសួស្តីបងប្អូនគ្នានេះសកម្មភាពពេលព្រឹកទាំងស្រុងមានហូបកាហ្វេអង្គុយលេងជជែកគ្នាធ្វើម្ហូបធ្វើមហាអញ្ចឹងណាពេលព្រឹកមុននឹងយើងបានបបរកង្កែបដែររួចបានឃើញមុននឹងបន្តិចចឹងឥឡូវក៏ជិតឆ្អិនណាស់ហើយហើយនេះខាងក្រោយទេសភាពកខោរំលេចដោយត្រួយស្មៅខៀវខ្ចីនៅលើដងទឹកធ្វើអារម្មណ៍របស់យើងក៏ស្រស់ស្អាតឬក៏សប្បាយទៅតាមនឹងដែរទិដ្ឋភាពផ្លូវមកមិនសូវស្រួលតែពេលមកដល់ក៏មានអារម្មណ៍ថាស្រស់ថ្លាមានអារម្មណ៍ស្ងប់ស្អាតទេសភាពទាក់ទាញធ្វើឲ្យយើងអឺយូរយូរយើងមកម្ដងអញ្ចឹងទៅធ្វើអារម្មណ៍យើង fresh ដែរហើយទេសភាពទាំងអស់នេះចែករំលែកដល់ពុកម៉ែបងប្អូនដែលមកបានមកដល់ហើយនឹងទស្សនាមើលកំសាន្តលេងនៅចុងសប្តាហ៍អីចឹងណាហ្នឹងហើយបងប្អូនជួបគ្នានាពេលបន្តិចទៀត។